បាន35អា33ក្បាលរាប់រាប់កុកមួយទៀត បាទស្រីបងប្អូនទាំងគ្នាបាទថ្ងៃនេះគឺថាតនេមែនតើបាទថ្ងៃអាទិត្យឥឡូវនេះស្មាត់ពងតែចេញបកបាញ់ហើយបាទនេះស្មាត់យើងបាទនេះស្មាត់ពងតែហាត់ទឹកដៃបាទ មួយយប់គ្នាចង់បានអី នេះស្មាត់ស្មាត់ខំបានប្រេដែរបាទថ្ងៃនេះបាទ និយាយមែន អូយកច្រើនណាស់យកច្រើន ញ៉ាំដល់បានសัตว์ធំហ្មងនេះ ដល់គ្រាប់ដល់គ្រាប់ មកខាងនេះមកខំបានប្រេស្មាត់ខាងនេះ ពីពំបាន នេះស្មាត់ខាងនេះខំបានប្រេដែរបាទ ខ្ញុំទៅហ៊ានសង្ឃឹមមក កាន់យូរ ឥឡូវបាញ់រំពឹងខ្លួនឯងឬក៏រំពឹងលើគេ អូដឹងមកយកនេះជៀមទឹកទាញចេញមកបាញ់ថ្ងៃហ្នឹង បាទឥឡូវទៀតយើងចេញតាណាទៅបងប្អូនបាទចាំមើលសកម្មភាពដើរបកបាញ់ដល់គ្នាបាទទាំងលិះចាប់ទាំងអត់ឯនេះ ប្រាប់ណាយើងមិនទាន់ចេញប្រមាញ់មិនប្រកាសថា យើងដឹងតែខ្លួនឯងកាកប៉ុណ្ណានោះទេ ស្រីស្អាតរបស់គេស្រីការ៉ាអូខេរបស់យើង ឥឡូវស្មាត់អាចយើងមកដល់ហើយបាទចាំតាចាំតាអត្តនោបនេះមួយយើងចេញតាណាទៅបាទឥឡូវយើងរៀបចំចេញតាណាទាំងអស់គ្នាបាទអូបាទចេញតាណាទៅហើយបាទតើយអើពត់ទៅគូទុកឲ្យហើយនេះស្មាត់ខាងនេះតើយអើមកតើយដ្របេះដូងអើយរៀមតបហើយទុក អូយចេញដំណើរទៅបងប្អូនចាំមើលសកម្មភាពទៅមុខទៀតចាំដល់កន្លែងបាញ់ខ្ញុំឲ្យមើលបាយបាយស្មាត់យើងត្រៀមចេញដំណើរទៅវិញហើយបាទបាញ់មកផឹកអីបានមកដែរស្មាត់ អត់ដឹងបានបាន បាញ់គ្នាត្រូវតែនេះស្មាត់អឺមើលទេសនាមស្មាត់ស្មាត់មើលមានស្មាត់អីខ្លះមើលនិយាយមកប្រាប់គេមានស្មាត់អីខ្លះអានេះស្មាត់អីគេនោះ ស្មាត់កដងបានតែបាញ់កដងទេបើបើបើបាញ់សัตว์វិញអត់ប្រយោជន៍ មកមានស្មាត់ណាទៀតមានស្មាត់ណាទៀតសកាកែវ បាទស្មាត់សកាកែវ បានតែមួយឯងកាកែវ កាកែវហ្នឹងកំពូលហើយហ្នឹង ចេះស្មាត់ខាងនេះនេះខាងនេះនេះខាងនេះខាងនេះ ស្មាត់ពពេច អត់ពេច បាទដល់ចូលចិន20ក្បាលហើយតែឯង ពឹកពេចសត បាទ ហើយយើងយើងទៅសរុបសេចក្តីមកបាទសរុបសេចក្តីមកបាទមែនមែនកាត់ទុកនៅជឿនមើល ឆ្លិចចូលក្នុងវីដេអូផាតទៀតល្បីហ្នឹងណា បាទមែនក្បាលវាគេមក ថតអត់ថតសារទេខ្លាចជាប់ copyright មែន អត់អីប៉ុណ្ណឹងអត់អីកុំឲ្យចេញឈាមញ៉ៃមកនេះមកប្រាប់គេ បាន35អា33ក្បាលរាប់រាប់កុកមួយទៀត ទៀតនៅកុក នៅកុកមួយទៀតពងបោចនេះបាញ់រាប់ឆ្នាំមិនដែលបានកុកទេទើបបាននេះបាទអរគុណ ខាងនេះខ្ញុំសុំខាងនេះម្ដង ខាងនេះស្មាត់ក្លាអក ស្មាត់ពីវនេះសត្វសត្វរបស់យើងបាទនេះ final ចុងក្រោយនេះបាទ មានសុំទឹកត្រជាក់ម្ដង ចាំមិនដែរឆ្ងាញ់ហើយឆ្ងាញ់ មានឡើងលឿនហ្នឹងបង អូចំមាត់ក៏ដឹងតែឆ្ងាញ់ដែរបាទ តិចហ្នឹងទេយប់ហ្នឹងអត់ទៅទេ